ចង់សួរថាពេលដែលចូលឆ្នាំដែលកូនចៅខ្មែរយើងតែងតែធ្វើកម្មវិធីស្រង់ទឹកម្ដាយឪពុកក៏ដូចជាចាស់ចាស់ជាដើមហើយនឹងស្រង់ព្រះតាមវត្តតើធ្វើនេះបានបុណ្យឬក៏មួយចូលមូលហេតុផ្សេងចង់ឲ្យព្រះអង្គបកស្រាយបើនិយាយពីបុណ្យព្រះអង្គឲ្យធ្វើរឿយរឿយអត់ចាំទេណាបើនិយាយពីបុណ្យបញ្ញញ្ញជេបរិសោកជ្ជរាកជ្ជរាធេនឹងបណបុណង្គតំហិឆន្ទឹងកជ្ជរាថសុខោបញ្ញសៈឧច្ចយោបើបរិសស្ត្រីដែលត្រូវធ្វើបុណ្យនឹងធ្វើឲ្យរឿយរឿយណាបញ្ញញ្ញជេបរិសោកជ្ជរាថកជ្ជរាធេនឹងបណបុណង្គឲ្យធ្វើឲ្យរឿយរឿយតំហិឆន្ទឹងឲ្យធ្វើនៅសក្តីពេញចិត្តក្នុងអំពើបុណ្យនោះអំពើបុណ្យរបស់យើងនឹងពីព្រោះអីបុណ្យនាំមកនៅសក្តីសុខរឿយរឿយហ្នឹងកំដៅផ្លូវចិត្តហ្នឹងហ្មងសម្អាតចិត្តរឿយរឿយក្នុងនេះហ្នឹងពេលតែធ្វើបុណ្យរឿយរឿយសម្អាតចិត្តរឿយរឿយប៉ុន្តែបុណ្យឥឡូវវាលែងនៅក្នុងនេះវាទៅរូបភាពទៅវិញឲ្យតែនឹកឃើញបុណ្យត្រូវធ្វើអីបុណ្យត្រូវធ្វើអីមិនមែនទេបុណ្យត្រូវជំរះចិត្តម៉េចអានេះមេគេប្រពុតចេះតាចឹងបើនិយាយថាការចម្រើនបុណ្យការសន្សំបុណ្យឬក៏ការធ្វើបុណ្យហ្នឹងអត់មានចូលឆ្នាំអត់មានអីអត់លីងអត់មានថ្ងៃនេះអត់មានថ្ងៃនោះអត់លីងគឺ simple រាល់ពេលដង្ហើមចេញចូលឲ្យតែក្រោកឡើងរហូតដល់ដេកទៅវិញរហូតដល់ដេកលក់គឺជាពេលវេលាដែលត្រូវសម្អាតចិត្តជាពេលវេលាដែលត្រូវធ្វើបុណ្យបានដោយការយល់ដឹងដោយការចម្រើនសេចក្តីល្អក្នុងចិត្តឲ្យតែពាក់ព័ន្ធនឹងថ្ងៃឆ្នាំណាឲ្យតែពាក់នឹងព័ន្ធនឹងថ្ងៃនេះថ្ងៃនោះពិធីនេះពិធីនោះមែនទេមែនពុទ្ធបរិញ្ញចឹងឯងអានឹងប្រកាសជាពាក់ព័ន្ធនឹងប្រពៃណីហើយពាក់ព័ន្ធនឹងទម្លាប់នៃជនជាតិមួយណានោះជាអ្នកបង្កើតឡើងហើយចឹងត្រូវចែកអានឹងឲ្យដាច់វាលែងតែកឋិនអង្គកឋិនមានពេលមានពេលពាក់ព័ន្ធនឹងវិន័យតែរូបភាពមិនមែនដូចយើងធ្វើរាល់ថ្ងៃហ្នឹងទេរឿងទូចតាចទេរឿងហ្នឹងប៉ុន្តែយើងឆ្នៃទៀតប៉ុនវិន័យហ្នឹងក៏យើងឆ្នៃឲ្យមកធំអស់ដែរហើយវាធ្វើច្រើនតែខកបំណងប្រពុតឲ្យធ្វើឥឡូវតែកឋិនគេរត់តែលុយឯងចង់បានលុយច្រើនមកគេធ្វើកឋិនបាត់ខុសវត្ថុបំណងទៀតវាទៅជាប្រពៃណីអស់ហើយវាលែងជាពិតជាបុណ្យជាវិន័យកម្មមែនទែនហើយកឋិនឥឡូវខ្លាយអស់ទៅហើយហ្នឹងហើយអញ្ចឹងដែលថាធ្វើបុណ្យរឿយរឿយរហូតដល់ពេលយើងជាប់កម្មវិធីបុណ្យពេលអញ្ចឹងទៅអាពិធីនេះពិធីនោះពេលអញ្ចឹងទៅដល់ស្ដាប់ពាក្យព្រះអង្គស្ដាប់អត់យល់ងាប់ហើយធ្វើរឿយរឿយអីចេះតែឲ្យធ្វើរឿយរឿយបើអត់លុយផងធ្វើរឿយរឿយអាណាបានធ្វើរឿយរឿយធ្វើតែម្ដងក្រហើយថាមិនមែនរឿងនឹងទេបុណ្យគឺការសម្អាតចិត្តឃើញទេសម្អាតចិត្តតាំងពីនិយាយឡើងឥឡូវហ្នឹងស្ពងស្ដាប់ហ្នឹងបុណ្យបុណ្យយល់បុណ្យយល់ហេតុផលកើតបុណ្យមិនយល់ហេតុផលកើតបន្ទុះសារាយខឹងស្អប់ជេរប្រមាថបាបឃើញទេបើនិយាយមិនត្រូវចិត្តទៅចេញមកចំអកលក់លើទៅចិត្តអីគេបាបហើយបើទោះជាដឹងថាអាត្មានិយាយមិនសូវត្រូវហើយក៏ចូល comment ដោយអនុគ្រោះឧទាហរណ៍ដូចគុណកណាស្ដាប់តនេះដូចមិនអញ្ចឹងទេតាមខ្ញុំកណាសិក្សាអញ្ចេះទេ
ហ្នឹងដោយចិត្តអនុគ្រោះបន់ទៀតទៅនឹងខុសមែនក៏ប៉ុន្តែមិនមែនទៅឲ្យចំអកឡកលើទេមើលតែចិត្តខ្លួនឯងហ្នឹងឃើញទេនេះកាន់លើឧទាហរណ៍ទេអាត្មាមិនធានាថាអាត្មានិយាយត្រូវទាំងអស់ហ្នឹងបើកាន់ថាអញ្ចឹងទុកឲ្យនិយាយខុសទៅថាមិនមែនទេវាមិនមែនទល់តែខឹងមកនឹងកែកើតទេជាមេត្តាជាការអនុគ្រោះល្អណាស់នឹងវាពិបាកធ្វើជាងអាយើងជ្រះថ្លាសាធុទៅទៀតអានោះតែបើធ្វើបានយើងខ្លាំងរឿងគួរតោះហើយយើងទៅជាអនុគ្រោះវិញឧទាហរណ៍ទីគុណតាមកណាស្ដាប់មិនអញ្ចឹងតាមកណាគិតមិនអញ្ចឹងទេហើយក៏យើងប្រាប់មកថាការពិតវាមិនម៉េចមិនមែនជេរឲ្យទុកបាត់អានោះមើលចិត្តអញ្ចឹងបនគ្រប់សកម្មភាពនិយាយដើរដេកឈរអង្គុយអត់មានចាំពេលទេអត់មានចាំពេលទេព្រោះស្លាប់មិនចាំពេលដូចគ្នាហ្នឹងហើយយើងរៀនទាំងអស់គ្នាមើលឧទាហរណ៍ដូចខមមិនអីចឹងរឿងសាធុងាយទេអបអរសាទរងាយទេក៏ប៉ុន្តែនៅពេលដែលយើងទៅចិត្តនឹងទង្វើខុសអីមួយហើយយើងខមមិនដោយមេត្តារឿងរៀនអាហ្នឹងអត់យើងមានរៀនអាហ្នឹងឯងរៀនអាហ្នឹងផងណារៀនរៀនដូចយើងកែកូនយើងចឹងកែម៉ែយើងយើងដោយកោតក្រែងចឹងណាការចម្រើនមេត្តាព្រះអង្គឲ្យគិតថាដូចកូនយើងបកកើតតែមួយចឹងបន់ពេលហ្នឹងអូបើយើងធ្វើចឹងបានយើងទៅជាមនុស្សខ្លាំងអនុគ្រោះខ្ពស់ណាឥឡូវអត់ពេញចិត្តទេលោកហ្នឹងនិយាយខុសការពិតវាមិនអញ្ចឹងទេប្រហោងធំណាអញ្ចឹងជួយប្រាប់ដូចគុណមិនអញ្ចឹងទេគិតមកទៀតមើលកណាគិតអញ្ចេះទេណាបន់ដោយចិត្តអនុគ្រោះហើយក៏សរសេរប្រាប់ទៅឬក៏ល្អជាងហ្នឹងទៀតទៅនិយាយតាមហ្នឹងកណាដូចជាប្រាប់ដឹកគុណមិនអស់ចិត្តទេកណាសុំខលជួបបានទេពួកអីព្រោះបើដឹកគុណនិយាយខុសចឹងទៀតកណាខ្លាចចែកអាចំណេះខុសនឹងទៅគេអញ្ចឹងហើយកណាក៏មិនចង់លាតត្រដាងដឹកគុណក្នុងទីសាធារណៈអីដែរយើងទុករាប់អានគ្នាឃើញទេអញ្ចឹងល្អអា communication បែបហ្នឹងចិត្តអនុគ្រោះមិនយកទៅហាយទេមិនយកទៅបច្ចាចបច្ចាប្រអប់ហៅថាជារឿងល្អទេវាបានតអ្នកគ្រប់គ្រងយើងហើយអើទេតែអ្នកផងទាំងពួងมันអាចទទួលនៅអីដែលថាជាមេត្តារបស់យើងនឹងมันមើលមិនឃើញទេហ្នឹងហើយបើសិនជាយើងអាចថាយើងចង់កែឃើញនឹងនិយាយខុសសេតាមហ្នឹងក៏បានឬក៏យើងមានតាម Messenger កណាចង់ជួបតាម Messenger ឬក៏សុំលេខទូរស័ព្ទកណាចង់បញ្យលដឹកគុណដោយផ្ទាល់ឬក៏កណាយល់មិនដល់ហ្នឹងយើងភាសាគ្នាអូបើសិនជាចេះបកកើតនៅមេត្រីភាពអញ្ចឹងបានវាទៅរកការរួបរួមគ្នាណាមួយឃើញហើយបើថាចាប់បាច់ទៅវៃចាប់តិចទៅវៃចាប់តិចវៃគ្នាហ្នឹង100ឆ្នាំទៀតក៏វារកផ្លូវប្រសពមិនឃើញដែរហើយគ្រាន់តែមករឿងអ្នកគ្រប់គ្រងហើយអើពីណាក៏មានដែរហ្នឹងដាក់ទៅប្រអប់នេះទៅហើយអើវាអញ្ចឹងមែនវាអញ្ចឹងហើយអញ្ចឹងមនុស្សវាចាប់ដើមបែកបាក់គ្នាដោយសារអញ្ចឹងឥឡូវវិលមកវិញថាស្រង់ព្រះនឹងមិនមែនជាការបង្រៀនរបស់ពុទ្ធទេប៉ុន្តែរាល់ការបង្កើតរបស់ចាស់ទុំយើងស្មានថាមានបំណងល្អដែរពីព្រោះពីមុនគ្មានប្រព័ន្ធផ្សព្វផ្សាយច្រើនទេអញ្ចឹងបើមិនបង្កើតកម្មវិធីមិនដឹងថាពេលណាទើបជួបជុំអញ្ចឹងគាត់មានតែយកពាក្យបន់ហ្នឹងមកបង្កើតជាកម្មវិធីមួយឆ្នាំម្ដងឬក៏
កម្មវិធីតាមផ្ទះមានកតញ្ញូចម្រើនបជួនអីជាដើមហ្នឹងជាវិធីសាស្ត្រដែលគាត់បង្កើតដើម្បីជុំគ្នាទៅឲ្យកូនចៅនឹងមកស្ដាប់អាវាតរបស់ចាស់ទុំរបស់អាចារ្យរបស់ព្រះសង្ឃដែលលោកអាចទេសនាពយល់បានពីព្រោះកូនខ្លះហ្នឹងធំទៅមកអោយយល់បានអញ្ចឹងបានអញ្ជើញចាស់ព្រឹទ្ធាចារ្យមកឬក៏អាចារ្យធម្មាចារ្យដើម្បីបានពយល់ពេលនោះឲ្យលវលរស់ស៊ីនោះមានបានស្ដាប់អីវត្ថុបំណងអញ្ចឹងទេបានជាយកពាក្យបុណ្យមកបង្កើតជាកម្មវិធីបន្តិចពិតបុណ្យវានៅនេះទេតែដោយសារចង់ប្រមូលមនុស្សដែលមិនដែលយល់ថាស្អីបុណ្យសោះមកធ្វើជាកម្មវិធីដាក់ជំនឿនៅក្នុងនឹងខ្លះទៅហើយឲ្យបង្កើតជាទម្លាប់ទៅជាប្រពៃណីជាវប្បធម៌សម្រាប់ជនជាតិមួយមួយហ្នឹងហើយអញ្ចឹងទេវត្ថុបំណងដែលថ្មសិក្សាដូចអត់មានអីលើសពីហ្នឹងឯងហើយស្រង់ព្រះនេះបើតាមថ្មគិតពពុទ្ធព្រះអង្គគ្មានក្តៅអីទេព្រះអង្គប្រតិពានហើយប៉ុន្តែដោយសារអញ្ចេះថ្មអង្គគិតខ្លួនឯងណាបើខុសអានឹងជួយប្រាប់ថ្មផងគិតពីវត្ថុបំណងអ្នកបកកើតរឿងស្រង់ព្រះដំបងអើយហ្នឹងថ្មគិតថាគាត់មិនជាឆោតអីទេតែវាមិនដឹងថារោវិធីណាឲ្យវាល្អជាងហ្នឹងក៏រោវាមិនឃើញណាដោយសារអីដោយសារវត្តខ្លះមានពពុទ្ធរូបច្រើនហើយដីហុយទលោមបលៈសមុះសមុះហ្នឹងហើយដល់ចឹងទៅរອບឆ្នាំទៅអាកដៀនោះក៏វាពូនទៅហើយញ៉ាំងនឹងក៏វាពេញនឹងទៅបលៈបលោះពេញនឹងគ្មានណាថែណាអីទេអញ្ចឹងគាត់បង្កើតប្រពៃណីមួយថាមួយឆ្នាំលៀងព្រះម្ដងហៅថាពិធីលៀងព្រះពិធីស្រង់ទឹកព្រះទៅអញ្ចឹងដាក់ថាបនច្រើនអញ្ចឹងទៅហ្នឹងហើយអញ្ចឹងមនុស្សលើថាបនធ្វើតែធ្វើទៅវាបានស្អាតពុទ្ធរូបហ្នឹងមួយឆ្នាំលៀងម្ដងឃើញទេហ្នឹងអាគិតអាចជាអញ្ចឹងពីព្រោះវាអត់មានរឿងអីលើសពីប៉ុណ្្នឹងអបអោយពុទ្ធរូបឯណាទៅក្តៅក៏អត់ក្តៅព្រះអង្គទៅឆ្លក់ដីក៏ព្រះអង្គមានទៅឆ្លក់អីវាសំខាន់វាប្រឡាក់យើងមើលទៅវាអត់ស្អាតអញ្ចឹងទៅទោះបីជាយ៉ាងណាក៏មួយឆ្នាំម្ដងទៅអ្នកយល់មិនយល់អីក៏តែងទៅទៅលាងព្រះស្អាតម្ដងអញ្ចឹងទៅសម្អាតព្រះវិហារកុំអោយអាចប្រៀបអីវាពេញពេកប៉ុណ្្នឹងឯងហើយដើម្បីឲ្យបានជាប្រយោជន៍ផងបន្ទាប់ពីស្រង់ព្រះហើយក៏ធ្វើបង្កើតកម្មវិធីងូតទឹកឲ្យម៉ែឪទៅវិធីទៀតអានឹងវិធីចាស់ទុំធ្វើទេបីអីឲ្យកូននឹងបានគោរពម៉ែឪមកដងមកគ្រាអញ្ចឹងទៅប៉ុន្តែវត្ថុបំណងពពុទ្ធអត់អញ្ចឹងទេនេះជាចាស់ចាស់យើងព្រោះកូនខ្លះមិនដែលគិតសោះរមងមកគាត់ជួយគិតជំនួសនោះហ្នឹងហើយពីព្រោះពាក្យថាបពការីជននិងកតញ្ញូពពុទ្ធបរិញ្ញមកគឺរាល់ថ្ងៃមិនមែនមួយឆ្នាំម្ដងទេដាច់ខាតមិនអញ្ចឹងឯងឥឡូវឧទាហរណ៍ដូចជាបុណ្យកតញ្ញូអញ្ចឹងនៅពេលដែលធម្មកថាលើករឿងជាឧទាហរណ៍មកលើកមានរឿងណាមួយក្នុងបិដកថាងកាលនោះគេធ្វើពិធីបុណ្យកតញ្ញូឲ្យម៉ែឪគេអញ្ចឹងហើយបានយើងសម័យនេះយើងធ្វើបុណ្យកតញ្ញូជូនម៉ែឪយើងអត់មានលិញបើលើករឿងសវណ្ណសាមឃើញទេលើករឿងសវណ្ណសាមចាំម៉ែឪប៉ុន្មានថ្ងៃចាំមួយជីវិតរហូតដល់គាត់ស្លាប់អស់ហ่าអរឿងពិខុចិញ្ចឹមមាតាបិតាហ្នឹងនៅក្នុងកម្មវិធីបុណ្យកតញ្ញូគេយករឿងហ្នឹងមកទេហើយសួរថាវិខអញ្ចឹងមេដាវេដាលោកអញ្ចឹងប៉ុន្មានថ្ងៃចាំរាល់ថ្ងៃណាហើយដល់យើងវានៅតែមកពិធីអញ្ចឹងទៅតែមួយថ្ងៃហ្នឹងជាប់ទៅធ្វើបុណ្យចម្រើនបជួនហើយធ្វើបុណ្យកតញ្ញូហើយឡែងគិតម៉ែអូទៅក៏មានដែរអញ្ចឹងມັນសំខាន់ការបញ្ចូលគំនិតពេលបុណ្យហ្នឹងຫມិច្ច
ហើយតើកាលណាអត់បានបញ្ចូលគំនិតបញ្ចូលគំនិតចំណេះដឹងតាមរយៈប៉ុណ្ណឹងប៉ុណ្ណឹងវាទៅជាទីផ្សាររបស់អ្នកធ្វើពិធីកម្មហ្នឹងហើយពិធីកម្មដូចជាអាចារ្យដូចជាលោកដូចជាអីហ្នឹងវាទៅជាទីផ្សាររបស់អ្នកទាំងអស់ហ្នឹងទេហ្នឹងទីផ្សាររបស់អាត្មាដែរហ្នឹងបើគេមិនទៅទៅដែរហ្នឹងប៉ុន្តែទៅហ្នឹងទៅដើម្បីអីអាត្មាទៅដើម្បីទេសនាទេទៅការក៏ដោយអីក៏ដោយដឹងងាយមិញបងអូនស្រុនណែមិនទៅថ្ងៃហ្នឹងថ្ងៃ3ហ៎អាត្មាទៅសួរបច្ចៈអាត្មាទៅធ្វើអីឬក៏ទៅទៅសូត្រធម៌ទេហ្នឹងហើយគាត់ក៏ប្រាប់ថាសូត្រក៏សូត្រប៉ុន្តែចប់ទៅសមវត្តអីចឹងណាបើចឹងទៅព្រោះអីបើថាទៅឲ្យតែសូត្រធម៌ទេសុំអត់ទៅហើយប៉ុន្តែគាត់ឆ្លាតក៏ថាសមវត្តអីអីចឹងទៅអាហ្នឹងវាមានប្រយោជន៍ព្រោះទៅតែសូត្រធម៌សូត្រស្ដាប់បានទោះបីអត់ថ្មមួយក៏គេសូត្របានដែរនឹងចឹងចឹងសិតតែរឿងពិធីទាំងអស់ធ្វើក៏បានមិនធ្វើក៏បានប៉ុន្តែបើយើងចាត់ទុកថានឹងជាប្រពៃណីហើយជាទម្លាប់ហើយសង្កត់ទៅជាតិសាសមួយហើយធ្វើទៅថ្មមិនថាអីទេតាមអធិស្ឋានណាហ្នឹងហើយមិនមានចេតនាចង់បំបត្តិអីទេប៉ុន្តែកុំគិតថាទាល់តែណាអាទាល់តែហ្នឹងបញ្ហាអឺឈ្មោះវណ្ណីមេឃថ្ងៃនេះកណាដូចជាហត់នឿយណាយក្នុងការប្រកបការងារចិញ្ចឹមជីវិតខ្លាំងណាស់ព្រះអង្គចាស់គ្រូជីវិតនេះពិតជាវល់វល់ដដែលដដែលមែនពិតឬថាពិតហើយវាត្រូវតែហត់អញ្ចឹងណាពពុទ្ធត្រាស់តាកន្លែងនោះអឺកិច្ចឆោមនុស្សសពដិលាភោការកើតជាកំណើតមនុស្សនោះជាការលំបាកកិច្ចឆັງមច្ចានជីវិតੰការចិញ្ចឹមជីវិតឬក៏ការរស់នៅរបស់សត្វទាំងឡាយជាការលំបាកបាក់ដូចគ្នាមនុស្សយើងក៏ពិបាកសត្វក៏ពិបាកពាក្យថាមច្ចាកិច្ចឆັງមច្ចានជីវិតੰហ្នឹងកិច្ចឆັງពិបាកមច្ចានៈនៃសត្វទាំងអស់សត្វណាក៏ដោយអាត្មាហ្នឹងសត្វមួយដែរណាពិបាកបាក់ដូចគ្នាម្យ៉ាងម្នាក់សតិជាការម្បាក់ប៉ុន្តែការវែងរបស់សត្វលោកទេដែលគិតតែសុបាយឃើញណាភ្លេចភ្លេចខ្លួនយើងមើលសត្វទៅពីក្មេងមកគិតអូបើចេះហើរដូចសត្វអីវាសុបាយហ៎យ៉ាងអាហ្នឹងយើងគណៈបើអូមានវាមានស្លាប់វាមានអីវាបាំងទឹកភ្លៀងអីអីចឹងដល់យើងសិក្សាពីវាទៅវាសម្រាប់អត់បានទេយើងអាចធ្វើការមានថ្ងៃ vacation ណាយើងអាចសម្រាប់បានណាតែចាប់ធ្វើការអត់សម្រាប់អីណាសម្រាប់តែមួយថ្ងៃអត់ហ្មងហ្នឹងឃើញទេទុកទុកអង្គុយគិតទេអត់មានសត្វអីសុបាយគ្មានសត្វស្អីមួយរស់សុបាយមួយទេប៉ុន្តែសុបាយហ្នឹងវាគ្រាន់តែប្រឡប់ខ្លួនឯងទេអ្នកជប់លៀងអីក៏ដោយកុំថាសុបាយណាស់ឯងកុំប្រឡប់ទេបើមនុស្សហ្នឹងមិនកើតទុកសុបាយអត់កើតទេទៅដឹងថាការសុបាយរបស់ពុទ្ធជនហ្នឹងសុបាយកាន់តែខ្លាំងគឺបញ្ជាក់ថាមនុស្សហ្នឹងកើតទុកខ្លាំងសុបាយកាន់តែខ្លាំងបញ្ជាក់ថាមនុស្សហ្នឹងកើតទុកខ្លាំងបើមនុស្សនឹងមិនកើតទុករឿងអីចាំបាច់សុបាយស៊ីឃើញទេរឿងត្រូវតែចឹងឧទាហរណ៍ថាបើមិនអបសុកចាំបាច់ដើរលេងអីដូចយើងពេញចិត្តនឹងនៅនឹងហើយបើយើងពេញចិត្តនឹងនៅនឹងហើយយើងមានចាំបាច់ធ្វើអបសុកដើរលេងអីដល់ដល់ថាសុបាយថាមិនមែនទេមកវាអបសុកហ្នឹងណាអញ្ចឹងបានដុកទ័រនៅស៊ីដនីគាត់ថាពេទ្យគេរកឃើញថាមនុស្សណាស់ដូចសុបាយពេកណាអាសុបាយពេកលើសពី normal លើសពីធម្មតាជារោគ
ព្រោះមនុស្សនឹងអាចធ្លាក់ពេកអាធ្លាក់ពេកណាកើតទុកពេកហើយនឹងឡើងពេកអាកើតទុកពេកយើងដឹងថានឹងវាជារោគហើយប៉ិនអសប្បាយពេកហ្នឹងក៏ជារោគដែរជារោគដែរពេកពេកហ្នឹងអញ្ចឹងបានទីបំផុតទៅគ្មាននរណាបដិសេធបានដោយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាផ្លូវកណ្ដាលណាឃើញទេណាមជ្ឈិមាបដិបទាគឺផ្លូវកណ្ដាលមិនពេកវាមិនពេកអសប្បាយពេកអបបាក់ពេកនឹងមិនមែនផ្លូវទេអាសบายពេកហ្នឹងហៅថាកាមសុខលិកានុយោគសบายពេកដោយអំណាចកាមគុណសុខសុបាយសោចហេហាហឺហាហិនហោចពេកហ្នឹងណាអអីអត្តកិលមៈឋានុយោគប្រព្រឹត្តពិបាកពេកអាហ្នឹងពិបាកពេកពិបាកពេកអត់ដូចរាងកាយយើងចឹងដែរដេកពេកឈឺធ្វើការហួរកម្លាំងពេកឈឺល្មមហ្នឹងផ្លូវកដាលមួយដាក់ទៅគ្រប់ផ្លូវទាំងអស់ប៉ុន្តែនៅពេលដែលយល់ជីវិតជាទុំក្រានជំហានដំបូងឯងប្រយ័ត្នដល់ហើយហត់នឿយដែរដែរខ្ជិលណាស់អីហ្នឹងអូអាហ្នឹងកាន់តែវោឯងត្រូវដឹងថាអ្នកមានអាទុកខ្លាំងជាងហ្នឹងមានអបបាកជាងហ្នឹងអ្នកខ្លះទៀតហ្នឹងដូចឧទាហរណ៍ដូចអាភិក្ខុមួយអង្គលោកដឹងពីទុកក្នុងអបាយភូមិនៅពេលលោកអង្គុយលោកបដិបត្តិធម៌ហ្នឹងលោកអង្គុយលោកទុំអង្គុយកដាលវាលងាខ្លាំងខែលងាហើយបានវិខដតីសួរទាំងអវសោមិនក៏អង្គុយអញ្ចឹងមិនខ្លាចលងាទេឬពួកបើលោកអង្គុយអាកន្លែងស្រួលលោកលក់អញ្ចឹងលោកទៅគួរអាកន្លែងលងាខ្លាំងហ្នឹងហើយបានលោកឆ្លើយទាំងអវសោព្រោះតែខ្ញុំកណាខ្លាចលងាហ្នឹងហើយទៅអង្គុយទៅហ្នឹងលងាហ្នឹងលោកចង់និយាយអាលងាក្នុងលោកកន្តរៈនរៈនោះវាលងាជាងនឹងរាប់លានដងថ្ងៃក្តៅលោកអង្គុយអាកន្លែងក្តៅហ្នឹងចាណាធោះអីពិខអងសេងសួរថាមិនក៏អវសោមកអង្គុយកន្លែងក្តៅអញ្ចឹងមិនខ្លាចក្តៅទេឬលោកថាអវសោព្រោះតែកណាខ្លាចក្តៅនឹងហើយទៅអង្គុយកន្លែងហ្នឹងព្រោះកន្លែងហ្នឹងក្តៅតិចទេណាក្តៅតិចទេវាមានអាក្តៅខ្លាំងជាងនឹងរាប់លានដងបើយើងមិនព្យាយាមដូច្នេះការចិញ្ចឹមជីវិតអីក៏ដោយវាពិបាកប៉ុណ្ណឹងប៉ុន្តែបើយើងមិនធ្វើវាពិបាកជាងនឹងអញ្ចឹងណាអញ្ចឹងយើងយកអបបាកជាងនឹងយកមកថ្លឹងថ្លែងយើងនឹងខំព្យាយាមតទៀតប៉ុន្តែមិនមែនដោយការវង្វេងទេមិនមែនដោយការវង្វេងដើម្បីភ្លើតភ្លើនអីទេហ្នឹងហើយគ្រប់គ្នាសិតតែពិបាកដូចគ្នានិយាយមើលដកតលោភៈមួយខ្សោយមិនចេញទេយើងទាំងអស់គ្នាហ្នឹងកំឡោះចាស់ចិត្តស្មោះឈ្មោះព្រោះខ្ញុំកណាថ្វាយអង្គមសក់គ្រូថាវាល្បីលង4បញ្យលឲ្យទៅចូលឆ្នាំខ្មែរយើងតែងនិមន្តព្រះសង្ឃមកបាំងស្គាល់តាមផ្ទះឬតាមភ្នូខ្មោចតើវាត្រូវតាមវធរដែរទេនិយាយរួមទៅវាសិតតែជាធម្មៈទាំងអស់តែវាមិនត្រូវតាមគោលដៅទាំងស្រុងដែលពុទ្ធបរិញ្ញាមកទេពាក្យបាំងស្គាល់មិនមែនចាំបាច់គេនិមន្តទៅបាំងអាហ្នឹងបើនិយាយឲ្យត្រូវគឺលោកដើរបាំងខ្លួនឯងនឹងតែគេមុនទៅបាំងវាមិនមែនតែនទៅវាមិនមែនរឿងបាំងស្គាល់ទេវាពាក់ព័ន្ធនឹងរបស់គេប្រកេនឯងព្រោះអីព
ាក្យបាំងស្គុលគឺលោកតរោរបស់ណាដែលគេបោះចោលដែលគេអត់ប្រគេនទេគេបោះចោលរបស់សំណល់ដែលគេបោះចោលហើយលោកតដារើសអាហ្នឹងបានហៅថាទុកបាំងស្គុលចឹងណាបានឈ្មោះថាបាំងស្គុលក៏ប៉ុន្តែគេត្រៀមអស់ហើយហ្នឹងគេត្រៀមប្រគេនហ្នឹងកណ្ដាកន្ថាហ្នឹងជាពិធីតែហ្នឹងមានបាំងស្គុលមែនទេណាហើយយើងយកធរទាំងអស់នេះយកមកធ្វើជាពិធីសូត្របាំងស្គុលប៉ិនធៀបប៉ិនមិនមែនបាំងស្គុលទេអាហ្នឹងពិធីជាពិធីកម្មណាជាពិធីកម្មទេប៉ិនបើតាមអាត្មាគិតទេវាคล้ายទៅជាពិធីអញ្ចឹងទំនងជាអញ្ចេះបានវាកើតទៅជាអញ្ចឹងណាដំបងបែបទំនងឯងស្មាមិនមានឯកសារអីទេអញ្ចឹងមុនដំបូងស្មាបញ្យល់ឲ្យយល់ថាតើបាំងស្គុលមានន័យថាម៉េចដូចជាបាំងសកលកង្កធុដងវាជាលក្ខណៈនៃធុដងធុដងមានន័យថាអ្នកការអង្គធននៃការកម្ចាត់កិលេសអ្នកណាសមាទានធុដងមានន័យថាជាអ្នកសមាទានកិច្ចវិវត្តមួយសម្រាប់ប្រព្រឹត្តដោះខាត់កម្ចាត់កិលេសណាហើយជាពិសេសគឺប្រសងអ្នកបួសនឹងឯងដែលលោកយកធុដងណាមួយយកមកប្រព្រឹត្តនេះធុតង្កៈមកពីធុតៈនិងអង្កៈអង្កៈហ្នឹងប្រែថាអង្គធោគឺវិធីសាស្ត្រហើយធុតៈហ្នឹងគឺកម្ចាត់បងឬក៏លះបងកិលេសឧទាហរណ៍ជីវរជីវរវិញលោកអត់ទទួលទេណាប្រគេននេះលោកអត់ទទួលទេកណាត់អីក៏ដោយក៏លោកអត់ទទួលរបស់ដែលគេប្រគេនណែលោកដើរមើលតាមក្បែរភូមិក្បែរអីដាច់សាយាលអីឬក៏កន្លែងព្រៃខ្មោចដែលគេបោះចោលអញ្ចឹងទៅអាកណាត់ដែលគេរំរុំសាកសពអីហ្នឹងឬក៏កណាត់កតូបគេបោះចោលហ្នឹងលោកទៅដើររើសអាហ្នឹងយកមកដេជីវរប្រើដើម្បីអីដើម្បីកុំឲ្យអាចិតហ្នឹងជាប់ជាពាក់ជាមួយនឹងអាជីវរស្អាតស្អាតនេះហ្នឹងហៅថាអ្នកប្រព្រឹត្តបាំងស្គលតែគេមិនមែនទេតែគេប្រកេនក៏មែនដែរអាហ្នឹងមែនទេនេះមានសួរអ្នកសួរបន្ថែមទៅជិះពាក្យឆាកឆាកឆាកប្រែទៅទាញពាក្យថៃអាហ្នឹងឆាកឆាកឆាកហ្នឹងប្រែទៅទាញហ្នឹងវាថាឆាកបាំងស្គលឃើញលោកទាញមកទាញមកឆាកបាំងស្គលបើលើទៅពិធីអស់ខ្មែរយើងច្រឡំអស់លេងខ្មែរក៏ដោយថៃក៏ដោយច្រឡំអស់ហើយច្រឡំអស់ហើយលេងយល់ធัวកន្លែងហ្នឹងហើយវាទៅពិធីអស់ហើយអញ្ចឹងបានថាពិធីអាចល្អអាចអាក្រក់បើដើម្បីអប់រំមនុស្សល្អបើដើម្បីដោះចង្រៃដោះចង្រិតអីគឺអាចអាពិធីហ្នឹងចង្រៃទៅមកទី1បាត់ធัวប្រពុតទី2កើតមិឆាទធិឃើញទេចង្រៃទៅមកយើងថាទៅឆាកបាំងស្គលឲ្យអស់ចង្រៃឃើញវាខ្លាយហ៎អញ្ចឹងពាក្យថាបាំងស្គលគឺលោកមិនទទួលរបស់គេប្រគេនទេគឺដើររើសអារបស់គេបោះចោលរបស់ចោលមែនណាហ្នឹងហៅបាំងស្គលប៉ិនយើងឥឡូវមុនដល់បាំងស្គលវាខុសអីវិន័យវាមិនខុសអីខុសប្រើពាក្យថ្ងៃហ្នឹងបាំងស្គលបាំងស្គលមិនបាំងស្គលអីសូត្រធោះឲ្យគេប្រគេនហ្នឹងរហូតដល់យើងបង្កើតប៉ុនមហាឆាកបាំងស្គលដូចចំជាមហាខុសអាត្មាថាគ្មានតណាត្រូវអីបន្តិចទេប៉ុនឆាកមហាបាំងស្គលឲ្យអស់លុយច្រើនណាស់ប៉ុនហ្នឹងគេទៅផ្ដាច់ចង្រៃយកកណាត់ហ្នឹងទៅដាក់លើមនុស្សទៅសៀសូតទាញមកឲ្យវាអស់ចង្រៃឃើញវាប្រច្រាស់កម្មផល100ដឺក្រេហ្មងមិនដឹងនិយាយថាម៉េចអាហ្នឹងទៅវិជាប្រទោសវិជាជនម៉េចទេមិនដឹងផលិតវិជាជនយើងឲ្យយល់ម៉េចទេបើយើងដឹកនាំធ្វើតែអញ្ចឹងយើងអ្នកជួមុខហ្នឹងលោកទាំងអស់គ្នាហ្នឹងអ្នកធ្វើណាអាត្មាមិនថាអ្នកអត់ធ្វើទេ
ឥឡូវឲ្យប្រជាជនយើងយល់កម្មផលមិនបើគាត់អត់ខ្លាចរឿងចង្រៃទេពីព្រោះគាត់អាងតែធ្វើឆាកបាំងស្គាល់វាអស់ចង្រៃអញ្ចឹងធ្វើបាបអីធ្វើទៀតទៅយល់ខុសអីយល់ទៅក៏អត់ខ្វល់បានលុយធំម្ដងធ្វើឆាកបាំងស្គាល់ឲ្យវាជ្រះចង្រៃត្មងទៅអស់ចង្រៃហើយគាត់មានបាន responsible ខ្លួនគាត់ណាថាកម្មណាអ្នកធ្វើនឹងអ្នកទទួលយល់ឯណាមិនយល់ទេលោកជួយអញទៅហើយលោកឆាក់ឲ្យអស់អញចង្រៃទៅហើយចាំបាច់ទៅធ្វើបុណ្យអីទៀតចាំបាច់ទៅធ្វើល្អអីទៀតចាំបាច់ទៅកាន់សិលអីចាំបាច់ទៅរក្សាសិលចាំបាច់ទៅប្រព្រឹត្តធម៌ចាំបាច់ទៅរៀនធម៌ស្អីបើយូរយូរធ្វើបុណ្យធំម្ដងលោកសិតធំធំមកឆាក់អញអស់ចង្រៃលេខហ្នឹងឃើញទេសួរថាចង្រៃវាអស់ឬក៏បន្ថែមចង្រៃប៉ុន្តែយ៉ាងណាវានៅតែយ៉ាងហ្នឹងប្រជាជនយើងជឿផ្ដេសផ្ដាស់រងហើយដោយសារអីវាបិទអាកម្មវិធីទាំងអស់ហ្នឹងបិទគាត់អត់ឲ្យគិតធัวហ្នឹងដល់យូរយូរយូរគាត់លែងជឿអាហ្នឹងវាព្រោះគាត់ធ្វើឆាកហើយនៅតែចង្រៃដដែលនៅតែពិបាកដដែលឬគ្រូណាប៉ាកែគាត់ទៅនឹងទៀតហើយដល់យើងខឹងអូជឿផ្ដេសផ្ដាស់មិនចេះគិតថាវិធីទាំងអស់ហ្នឹងផលិតគាត់ឲ្យទៅជាអញ្ចឹងវាទៅបន្តិចបន្តិចហ្នឹងវាផ្សំផ្សំគ្រឿងឲ្យគាត់ជឿអារឿងអញ្ចឹងអញ្ចឹងដល់ពេលហើយទៅវាមិនដូចចិត្តមានណាខ្លាំងជាងហ្នឹងគេធ្វើវិធីណាវាតំណងជាងហ្នឹងក៏ទៅទៀតទៅប៉ុនសួរថាទៅពីណាទៅតែបន្តិចបន្តិចដំបងហ្នឹងតែយើងឲ្យគាត់ហ្នឹងចេញទៅពីហ្នឹងទៅហ្នឹងហ្នឹងឯវាល3នៅលង4វាល3នេះថ្មមិនច្បាស់រៀងច្រឡំបន្តិចអត់តន់ឆ្លើយតែឆ្លើយនៅលង4ឲ្យវាល3ហ្នឹងលឺតែនិយាយចឹងដែរបើអាត្មាវាច្រឡំមាន3រឿងច្រើនប៉ុន្តែមិនដឹងមួយណាអាត្មាមិនច្បាស់អធិស្ឋានបន្លង4មានទី1ហ្នឹងគឺការមកខៈលងកាមការជាប់ជាប់ក្នុងអារម្មណ៍ហ្នឹងទី2ទិដ្ឋោគៈខៈអន្លងទិដ្ឋៈការយល់ខុសចាកសេចក្តីពិតភវោខៈអន្លងភពដោយប្រាថ្នាយើងធ្វើបុណ្យប្រាថ្នាកើតនេះកើតនោះភពនេះភពនោះហ្នឹងអាហ្នឹងលងដែរហើយចុងក្រោយគឺអវិជ្ជាខៈអន្លងគឺអវិជ្ជាលឹងធ្លាក់ក្នុងលងហ្នឹងរាល់ថ្ងៃហើយបន្តទៀតអៀងកូនប្រុសអៀងកូនប្រុសសួរថាចង់ដឹងរឿងចែជីលីក្រក្រស្នាមានជីលីក្រស្នាបានត្រូវណាត្រង់កន្លែងរៀបការសូមប្រាប់ផងប្រាប់រឿងអីប្រវត្តិរឿងរ៉ាវថាការគ្នាបងប្អូនហ្នឹងឯងបើហេតុជាចង់សួរថាម៉េចបងប្អូនឯងការអញ្ចឹងពូជស្ដាច់ពីដើមគឺប្រកាន់គេប្រកាន់ណាតែមិនជាប់ពូជស្ដាច់ទីមួយគេអត់ចង់បែកតកូលពេលគេគិតថាវិសុទ្ធិពងវិសុទ្ធិពងមានន័យថាជាពូជពងបរិសុទ្ធមិនឲ្យជាប់ជាមួយរាសទេអញ្ចឹងបានការតែបងប្អូនឯងនឹងពីដើមមានអីទេអានឹងវាទម្លាប់គេអញ្ចឹងហើយយើងថាមើលពោធិសត្វឯងមិនទៅឲ្យការអញ្ចឹងទៅការនឹងព្រះអង្គមានពពុទ្ធណានៅពោធិសត្វនៅអន្សមនៅដើររនឡើយ
ហើយម្យ៉ាងទៀតនៅពេលដែលថាវាសัตว์បរិសុទ្ធព្រោះចិត្តបរិសុទ្ធសัตว์សាមងព្រោះចិត្តសាមងវាមិនមែនលើពូជលើពងអីមិនមែនត្រាស់ទៅពេលនៅវាមិនសណ្ដោឯណាគឺត្រាស់នៅពេលព្រះអង្គជាពុទ្ធហើយឈប់ប្រកាន់ហើយណាសុំកូពីសំណួរបន្តទៀតប៉ុណ្ណឹងសិនមាសបុប្ផាតើពាក្យថាប្រលឹងប្រពណ៌បានត្រូវណាប្រលឹងមនុស្សយើងមានមិនគ្រប់ព្រោះប្រលឹងធំត្រូវបានម្ដាយដើមឬឪពុកដើមយកប្រលឹងធំទៅបាត់ធ្វើឲ្យយើងមានវិញ្ញាណមិនគ្រប់តើជាការពិតដែរទេចេតថាមានវិណាម្ចាស់វិញ្ញាណក្រៅពីខ្លួនឯងទេចេតថាទេហើយបើជារឿងពិតតើត្រូវដោះស្រាយយ៉ាងម៉េចទៅវាអត់ពិតទេពីព្រោះអីវិញ្ញាណគ្មានពីណាចែកឲ្យពីណាបានទេវិញ្ញាណណាអត់មានពីណាចែកឲ្យពីណាបានទេវានៅនឹងនរណាវានៅតែនៅក្នុងឯងវាកតនាវានៅតែទៅនឹងឯងអត់អាចចែកវិញ្ញាណឲ្យគ្នាបានវិញ្ញាណឪគឺឪវិញ្ញាណកូនគឺកូនផ្សេងគ្នាបញ្ញាខណ្ឌខុសគ្នាហើយត្រូវសិក្សាបន្ថែមទៅឆ្លើយខ្លីប៉ុណ្ណឹងណាសៀងលីនីខ្ញុំណាស្ដាប់ YouTube ព្រះអង្គគ្រូស្ទើរតែខានមិនបានយល់តែកាត់លោភៈទោសៈក្នុងខ្លួនមិនបានពិសេសជាមួយម្ដាយតែងតែមើលឃើញកំហុសគាត់ច្រើនដោយការមាននេះរបស់គាត់ហើយត្រូវគិតពីគាត់ដើម្បីកុំឲ្យមានបញ្ហាក៏ត្រូវឃ្លាតឆ្ងាយពីការតបស្នងសងគុណគាត់ដឹងថាខុសហ្នឹងហើយយើងអាចគិតមួយរយៈដើម្បីសិក្សាបន្ថែមទៀតប៉ុន្តែក៏យើងកុំគណៈគិតដើម្បីចោលគាត់រហូតសិក្សាពីដំណើរចិត្តនឹងហ្មងទៀតមានន័យថាយើងយល់ទៅតែដំណាក់កាលទី1ទេយើងនៅយល់ធម្មជាតិជុំវិញខ្លួនយើងទៀតធម្មតាអញ្ចឹងហើយស្មាក៏ធ្លាប់អញ្ចឹងដែរនៅពេលដែលដំបូងដែលយើងយល់អីចង់ឲ្យគេយល់ដែរហ្នឹងយើងបង្ខំធម្មជាតិព្រោះធម្មជាតិគាត់ហ្នឹងក៏ជាធម្មជាតិឲ្យកលឹះគិតបន្តិចថាឲ្យគាត់គិតដោយយើងអត់បានយើងក៏គិតដោយគាត់អត់បានពីព្រោះវិធ័យចិត្តហ្នឹងវាផ្សេងផ្សេងគ្នាសៀកអាសកិតប៊ូឌីសឹមករណាសូមថ្វាយអង្គមិសប្រងខ្ញុំចង់ឲ្យចាស់គ្រូមានសង្ឃដីកាអំពីមេត្តាធម៌ដែលត្រូវផ្សព្វផ្សាយដល់ពពួកអមនុស្សតើត្រូវផ្សាយទៅកាន់ពួកគេយ៉ាងដូចម្តេចខ្លះ
យើងកុំជាប់ពាក្យថាផ្សាយនឹងថាផ្សាយឲ្យគេមិនផ្សាយគេមិនណារៀនយល់សិនថាលក្ខណៈមេត្តានឹងយ៉ាងម៉េចវាទាល់តែមានក្នុងចិត្តតែកាលណាវាកើតក្នុងចិត្តផ្សាយឲ្យគេបានណាដូចនិយាយលេងអញ្ចឹងថាបើយើងអត់តន់មានខ្យល់ក្នុងពោះយើងប្រឹងផោមហ្មងផោមវាអត់ចេញតែដល់តែមានគោពោះក្រូចមានខ្យល់ហើយទប់លែងបានមេត្តាធម៌ដូចគ្នាចឹងដែរកាលណាយើងសិក្សាអំពីលក្ខណៈមេត្តាឲ្យយល់ណាឲ្យឃើញតែជាធម៌គួរសមាទាននៅពេលដែលវាកើតឡើងគឺវាផ្សាយចឹងហ្មងខ្លួនវានឹងទៅហ្មងចិត្តមេត្តានឹងវាទៅហ្មងមិនបាច់បខំវាទេអត់បខំដូចកដាស់អញ្ចឹងណាវាធូរជីកឈិចមកឈិចមកដោយសារវាមានស្អី something នៅខាងក្នុងដូចគ្នានេះដែរមេត្តាធម៌មិនតេយើងទៅផ្សាយទេដូចយល់ថ្ងៃយើងបានទៅសូត្រទេសាពេសត្តាអវេរាហនតណាសត្វទាំងឡាយចូលក៏មានពីសុខិតាហនតសូមឲ្យមានខ្លួនដល់នៅសេចក្តីសុខចុះថាណាមេត្តាមានទៅតាមថាអីសូត្រសូត្រសូត្រណាធ្វើអីទាស់បន្តិចខឹងឥឡូវចឹងត្រូវរៀនសិនលក្ខណៈមេត្តាហ្នឹងយ៉ាងម៉េចហើយវាធ្វើឲ្យចិត្តយើងត្រជាក់ម៉េចដល់ពេលមេត្តាហ្នឹងវាកើតក្នុងចិត្តចិត្តយើងវាស្អាតវាល្អវា fresh វាស្អាតហើយដល់ស្អាតហើយវាចេញមកតាមកាយស្អាតចេញទៅតាមវាចាស្អាតវាអត់មានគំនុំគុំគួនអីចេញទៅចេញតាមការនិយាយធម្មតាហ្នឹងមេត្តាចេញទៅការនិយាយធម្មតាហ្នឹងប៉ុន្តែយើងស្ដាប់ថាត្រូវផ្សាយមេត្តាត្រូវផ្សាយអូធ្វើម៉េចណោះធ្វើម៉េចណោះមែនទេអាហ្នឹងជាប់ពាក្យហ្នឹងយើងទៅអត់ដល់ទេយើងត្រូវយល់ច្បាស់ពីលក្ខណៈមេត្តាហ្នឹងសិនហ្នឹងហើយហើយតើវាមានទេវាចេញហើយវាមិននៅទេផ្សាយទៅហើយសុវិជ្ជាអង្គរកណ្ណាសុំសួរធ្វើម៉េចកុំឲ្យប្រពន្ធលោភលន់ហាធម្មតារបស់ពធជនហ្នឹងលោភលន់មានដូចតែគ្នាហ្នឹងតែលោភតិចលោភច្រើនឧទូលោភៈហ្នឹងវាមានគ្រប់តែគ្នាពធជនណាថាអត់អាហ្នឹងអត់ស្គាល់ថាហ្នឹងជាពធជនហើយអ្នកណានិយាយទៅខ្ញុំមិនចេះលោភលន់ទេជឿការបន្តិចមិនលោភដល់លោភច្រើនហ្មងពេកអ្នកខ្លាំងរបស់តិចមិនលោភទេណាឃើញរបស់គេតិចតួចខ្ញុំមិនចង់បានទេណាជាងការកម្រិតលោភរបស់គាត់ដល់ច្រើនដល់ច្រើនទប់លែងបានទៅបណ្ដោយទៅដឹងស្គាល់ពីខ្លួនយើងម្នាក់ម្នាក់ថាភាពលោភលន់មានគ្រប់គ្នាណាអ្នកស្ដាប់ទាំងអស់គ្នាកុំឆ្លើយថាអត់ចេះលោភលន់តែឆ្លើយថាអត់ចេះលោភលន់ហ្នឹងអត់ស្គាល់ខ្លួនឯងទេក្រណលោភតិចលោភច្រើនណាក្រណពេលខ្លះវាមិនតន់ដល់ពេលលោភខ្លាំងពីព្រោះយើងមានអីអីគ្រប់គ្រាន់ហើយហើយយើងជួបមនុស្សល្អអីចឹងទៅក៏ខ្លាចជាមនុស្សល្អមកគ្រាសិនចឹងទៅនិយាយរួមទៅឲ្យតែមិនស្គាល់កិលេសនឹងមនុស្សចេញមកច្រើនតែអួតភ្លេចខ្លួនភាវៈមនុស្សល្អគេនោះសិតតែអាក្រក់ឯងនេះគ្នាសិតល្អមែនទេតែកិលេសនៅអាក្រក់ហើយគ្មានរូបភាពជាមនុស្សល្អមនុស្សអាក្រក់ទេភាពអាក្រក់ល្អគ្មានរូបភាពទេគឺផ្លូវចិត្តហើយចិត្តដែលទុំដោយកិលេសគ្រប់យ៉ាងហថាពុទ្ធជនហ្នឹងឲ្យចេះពាក្យនឹងមួយទៅបើមិនចេះប្រែតាមអីថាមនុស្សដែលសេចក្តីអាក្រក់គ្រប់យ៉ាងមិនតន់បានកំចាត់ដាច់ណាមួយហថាពុទ្ធជន
អាក្រក់មិនក៏ដោយអាក្រក់ស្លាប់មនុស្សអាក្រក់ស្លាប់សត្វអាក្រក់ប្លន់គេអាក្រក់ស្អីក៏ដោយទូអាក្រក់ទាំងអស់ហ្នឹងមិនទាន់បានកាត់ផ្ដាច់ណាមួយទេខណៈវាយើងជួបសប្បុរសទៅក៏យើងល្អទៅដូចមេរោគដែលនៅក្នុងខ្លួនយើងយើងបានម្ហូបអាហារល្អហាត់ប្រាណទៅវាចេះតែរៀងខ្លាំងចឹងទៅស្រួលស្រួលលប់ជាងគេក៏មានអាហ្នឹងចឹងណាតប្រយ័ត្នណាយើងពុទ្ធជនហ្នឹងប៉ន្តែឃើញច្រើនហើយឃើញច្រើនអ្នកច្រឡំធัวឲ្យតាជ្រះថ្លាដំបងយល់ធัวដំបងដូចជាណាស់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 ចេញបើថាងរៀនតិចតិចទៅរៀនតិចតិចទៅស្គាល់កលាស់មិនតាន់គ្រប់ជ្រុងទេស្គាល់កលាស់មិនតាន់គ្រប់ជ្រុងទេដូចណាស់ណាស់ណាស់ដូចដាច់ខាតដាច់ខាតចឹងណាផ្លែនផ្លែនហ្នឹងតែស្គាល់កលាស់មិនតាន់គ្រប់ជ្រុងទេចឹងហើយបានអាត្មាកាន់តែយល់ពីដំណើររបស់កិលេសយូរយូរលែងហ៊ានមើលងាយវាសោះហ្មងណាពិបាកនឹងនិយាយថាខ្លួនឯងជាមនុស្សល្អហ្នឹងនឹងនិយាយថាមិនបើមួយថ្ងៃមួយថ្ងៃកិលេសវាកើតហ្នឹងចិត្តនឹងជឿការវាមួម៉ៅទៅជឿការវាធ្នើសចិត្តរឿងនេះរឿងនោះគ្រាន់តែចុចកុំព្យូទ័រ error បន្តិចនឹងជឿការទៅចិត្តជាមួយនឹងកុំព្យូទ័រអញ្ចឹងទៅឃើញទេហើយទៅថាខ្លួនឯងមនុស្សល្អចិត្តនោះក៏ខិចរាល់ថ្ងៃយល់វាកាន់តែច្បាស់អួតថាខ្លួនឯងមនុស្សល្អនឹងអួតលែងកើតហើយប៉ិននោះកំពុងអួតគឺកំពុងច្រឡំហើយច្រឡំហ្មងអញ្ចឹងវិលមកវិញថាហេតុធ្វើម៉េចកុំឲ្យប្រពន្ធលោភលន់ថាមិនអាចទេបើយើងមិនបញ្ចូលការយល់ដឹងពីការពីទឹះដៅវាមានមែនអ្នកខ្លះលោភលន់ហួសល្មមមែនណាពិបាកដឹងតែចង់បានបកករឿងត្រឹមតែលោភលន់មនុស្សគ្មានមានណាថាមិនលោភលន់ទេប៉ុន្តែវាអាចអញ្ចេះគាត់លោបលន់ហើយបកករឿងអ្នកដែលមិនបកករឿងមិនមែនថាមិនលោបលន់ទេមិនបកករឿងមួយប្តីមួយប្រពន្ធមិនល្អអារឿងលុយរឿងកាក់មិនមែនគាត់មិនលោបលន់ទេតែគាត់យល់ដល់គាត់យល់ទៅគាត់ដឹងរបស់ណាគួរបានរបស់ណាមិនគួរបានប៉ិនសួរថាគាត់អត់លោបលន់ទេមានតែអាចិតលោបលន់ហ្នឹងគាត់ណាគាត់កេះគិតចេះពិចារណាថារបស់ណាគួរបានរបស់ណាមិនគួរបានហើយដល់មួយលោបលន់នឹងវាមានស្រាប់ដល់វាអត់បញ្ញាគិតទៅដឹងតែល្អហូបដីហូរលុយមិនបានដឹងតែល្អមកហ្នឹងហើយអញ្ចឹងមានតែធ្វើយ៉ាងណាមានវិធីសាស្ត្រនិយាយគ្នាឲ្យល្អគ្មានអីក្រៅពីការចរចាទេត្រូវបង្កើនជំនាញការចរចាពេលអត់ខឹងណាអូនសម្លាញ់អីចឹងណាពេលឡើយអត់ខឹងយើងដាក់គោលដៅជីវិតម៉ែឥឡូវយើងមាននេះមាននោះអញ្ចឹងណាថ្មវាមិនតាន់មានទេប៉ុន្តែថ្មគិតថាថ្មអាចមានចំណេញចរចានោះអឺសាតកឹមសោមសួរថានៅក្នុងព្រះត្រៃបិដកមានពុទ្ធិកានិយាយពីនៅពេលដែលអស់កັບនៃផែនដីទៅរហូតដល់មានការកើតផែនដីថ្មីនោះគឺមានព្រះអរុយព្រោះឲ្យហព្រមឯព្រមចោះចាប់បដិសន្ធិកើតជាមនុស្សលើកដំបូងដែរឬទេអឺនៅក្នុងកັບកថានិយាយរឿងនឹងវែងឆ្ងាយអឺសុំអត់បរិយាយចង់ដឹងរឿងហ្នឹងមើលសភើកັບកថាកັບកថាកັບកថាហ្នឹងអាត្មាអានបិដកដូចមិនប្រទេសហើយឃើញប៉ុន្តែឃើញសភើកັບកថាលោករៀបមកអាត្មាអានបានចប់ទេ
នៅក្នុងបេដកណាក៏មិនដឹងថ្មធ្លាប់អានជាសភៅនៅបណ្ណាគារត្រៃរតអីមានលក់អាហ្នឹងកັບកថាកបជើងបោះហើយកថានិយាយពីការដែលផែនដីលាយទៅអីយ៉ាងម៉េចហើយដំបូងឡើងវាអត់មានស្អីវាត្រូវភ្លៀងប្រមាណហើយឈឹងអត់មានផែនដីហ្នឹងវាចែកប្រមាណខណ្ឌវា4ខណ្ឌពីមនុស្សមានរហូតដល់អស់មនុស្សហ្នឹងវាដូចថារយៈពេលនៃផែនដីមួយមកកាប់ហ្នឹងវាចែកជា4អញ្ចឹងណាអានឹងយើងថាតាមហ្នឹងអញ្ចឹងវាយើងវាពាល់វាមិនត្រូវហ្នឹងបើគាត់ថាធម្មជាតិវាមិនវិញវាអញ្ចឹងគាត់ថាចាប់ដើមឆេះរហូតដល់អស់ទ្វីបទាំងអស់អស់ព្រះអាទិត្យអស់ព្រះច័ន្ទឆេះអស់គាត់ថាគ្រាន់តែរយៈពេលឆេះហ្នឹងស្មើនឹងរយៈពេលមនុស្សរស់រហូតដល់អស់មនុស្សហើយរយៈពេលដែលអត់មានភពអីខុសតទេចាស់ហ្នឹងវាអាយុប៉ុណ្្នឹងទៀតរយៈដែលវាកកនៅលើផ្ទៃទឹកហ្នឹងប្រមាណទៀតអីចឹងនិយាយចឹងទៅប៉ុណ្្នឹងមិនដឹងស្មើមិនដឹងថាវាពិតអត់បើវាសោតបើអត់បានអត់ហ្នឹងរហូតដល់ពួកព្រំអីចុះមកកេះកមោស៊ីទៅហោះលែងរួយក៏នៅលើផែនដីហ្នឹងទៅយូរយូរក៏ផ្លាយផ្លេតភេទមកជាប្រុសជាស្រីអីចឹងទៅក្រោយមកក៏កើតរាគៈទៅប្រព្រឹត្តអសធម៌ទៅអ្នកផងនឹងពួងគេខ្វើមគេឆ្អើមក៏គេគប់កវែងទៅក៏នាំគ្នាធ្វើទីបិទបាំងក៏កើតផ្ទះសំបែងអីចឹងវិញឆ្ងាយកើតស្រូវសលៃឯងឯងប៉ាន់ថាវាកន្លែងហ្នឹងវាហុសនិស័យដែរនិយាយដល់ចឹងទៅនិយាយឲ្យបានថាបើមែនណាដឹងមែនអត់ឯងវាហុសវិស័យគិតអានោះសវងវនតាបាសកបាសិកាកាន់សិល8ពេលពោលថាខ្ញុំបករណាសមាទាននៅអពោសិតដែលប្រកបដោយអង្គ8ប្រការដែលព្រះពុទ្ធត្រាស់បញ្ញត្តិទុកមកនេះដើម្បីរសារបរិសុទ្ធប្របីអស់ការកំណត់មួយថ្ងៃមួយយប់មានវេលាជាដើមកាលណាឆ្ងល់ថាបើបាសកប្រព្រឹត្តខុសក្នុងអង្គ8នោះតើខុសក្នុងអង្គ8នោះព្រឹកខុសជាបានទេប៉ុន្តែគណៈវាខុសហ្នឹងវាបានខុសហ្នឹងឯងអត់ដឹងថាព្រះអង្គសួរហ្មងនេះព្រះអង្គជារូបជាលោកសួរមកថាស្ងល់ថាបើបាសកប្រព្រឹត្តខុសក្នុងអង្គ8នោះតើបានដែរឬទេប្រព្រឹត្តបានប៉ុន្តែវាខុសហ្នឹងខុសពីព្រោះយើងរសារថារសារគ្រប់8ហ្នឹងហើយទៅបើប្រព្រឹត្តខុស8ហ្នឹងតែមានណាថាមិនបានប៉ុន្តែវាខុសនឹងឯងខុសណា8ហ្នឹងឯងឬក៏កណាមិនយល់បំណងព្រះអង្គសួរហ្មងទៀតហ្នឹងឥឡូវហ្នឹងវាអស់ម៉ោងតាមធម្មតាប៉ុន្តែដោយសារចូលយឺតចិត្ត1ម៉ោងក្នុងណាស់ស្មាននិយាយសងពីសប្តាហ៍ក្រោយទៅប្រហែលជាចាប់ពីម៉ោង6ដល់ម៉ោង8ស្រុកខ្មែរវិញណាពីម៉ោង9ដល់ម៉ោង11បានមិនកុនពេលនៅរៀបចំសូមសួរថាហេតុអ្វីបានជាផ្កាឈូកមិនត្រួតប្របាទគ្រប់ពេលវេលាហ
អានឹងក៏មិនដឹងដែរព្រោះស្រ័យលើបុណ្យរបស់ព្រះអង្គកើតពីបុណ្យកសាងមកបានប៉ុណ្ណាវាប៉ុណ្ណឹងមិនសូវដឹងទេអានឹងពាក់ព័ន្ធនឹងអភិនិហាពាក់ព័ន្ធនឹងស្អីស្អីអាត្មាកើតវាមិនតាន់ដែរពិសោធន៍វាអត់ដឹងវារឿងរបស់ពុទ្ធអស្ចារ្យយ៉ាងម៉េចនឹងយើងគិតវាមិនដល់ថាមិនពិតក៏មិនហ៊ានថាហើយថាពិតក៏យើងវាដឹងទៅតាមសភៅអញ្ចឹង